Studio ហើយស្ងាត់មួយដល់ហើយវ៉ៃចុយថ្ងៃហ្នឹងមានមកជិះអត់ថ្ងៃហ្នឹង អូគ្នាវិញម៉ួយដឹកជាប្រចាំថ្ងៃនិយាយទៅឥឡូវកំពុងតែចាំម៉ួយតិចទៀតមកហើយ និយាយបែឯងវិញដល់ហើយអត់មានមកជិះសោះកងបីដូចតែគេដូចតែឯងដែរ ពូពូពូកង់បី អឺនោះមួយឯងមកហ្មង ហេ មកមកអូនមក មក មកមក រេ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 បងឯងអរេអរេរេឯងឃើញឯងឃើញឯងឃើញដាក់តាំងពីចងាយមិញអរេរេតើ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  មួយឯងមួយឯង ដាក់ហើយ ឯងខំចាំមួយថ្ងៃហើយចេះមកទៅដើមមួយគ្នាទៅកើតវ៉ៃរត់ដប់តែអញ្ចឹងបើមិនសូវមានអ្នកជិះហើយមួយបងឯងសោះចេះមកទៅដើមទៅកើតវ៉ៃ អើយពូពីនេះទៅស្ទឹងមានជ័យពូឯងយកម៉ាន ពីនេះទៅស្ទឹងមានជ័យអឺមួយថ្ងៃនេះទឹកទៅបានមួយមួយកោជាប៉ិតនេះមួយហ្មងតោះឲ្យពូទៅ50000ដល់បានហើយមកពូជួយរត់ដល់កន្លែងហ្មង ងាប់អីពូថ្លៃម៉េចពូខ្ញុំជិះពីនេះទៅស្ទឹងមានជ័យអស់តែ8000 7000ហ្នឹងពូ 8000 7000ជួយកោជាប៉ិតនេះបានទេបងតោះមកយកមួយមួយហ្មងឡើង ហាភ្លើងក្រហមទៀតហ៎ទៅហ្មងហ៎ អីពូភ្លើងក្រហមអីពូឯងនៅតែបើកទៅទៀត អត់អីទេក្មួយពូបើកតែអញ្ចឹងកុំភ័យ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  ពូពូឡានគេនៅមុខអពូពូ ហាអឺកង់បីបើកបុកឡានគេបាត់ ចុយបុកគូឡានគេបាត់ ចុយស្គេបោកពីក្រោយ អត់យល់ទេបើកង់3របៀបម៉េចមកបុកដល់ឡានខ្ញុំនឹង បងអើយមិញខ្ញុំបញ្ញាប់ដឹកមួយទៅបងប្រហែលបុកឡានបងឲ្យខ្ញុំសុំទោសណាបងណា ហេបើកង់3មកបុកដាច់កាងឡានខ្ញុំអីមកនិយាយពាក្យសុំទោសមិញ ជុំអញមានតែប្រើស្ទាច់ចាស់ហ្មងហ៎អូយបងអើយបងសុំទោសណាបងណាសុំទោសបញ្ញាប់ពេកបងមិញខ្ញុំបញ្ញាប់ពេកអត់បានមើលសុំទោសណាបងណា ហេខ្ញុំអត់ព្រមទេពួកកង់3ច្រើនណាស់មកបើកបុកឡានខ្ញុំមែននិយាយមែនអាងឯងទីលើកដៃសាពះអាងឯងទីលើកដៃសាពះខ្ញុំលើកលែងឲ្យច្រើនដងហើយតែលើកនេះខ្ញុំអត់ព្រមទេខ្ញុំអត់សុខចិត្តទេ មែនហើយបងឥឡូវនាំគាត់ទៅប៉ុស្តិ៍ម្ដងហ៎បងឲ្យគាត់រៀងថ្ងៃក្រោយសំបីតែគាត់បើកកង់3ក៏គាត់ចុចទូរស័ព្ទដែរសំបីតែភ្លើងស្តុបក្រហមក៏គាត់បើកកាត់ទៅឥឡូវបងឯងនាំគាត់ទៅប៉ុស្តិ៍ម្ដងទៅឲ្យគាត់រៀងថ្ងៃក្រោយហ្មង តោះឥឡូវទៅប៉ុស្តិ៍ប៉ូលីសមួយខ្ញុំបងឯង កាមិនអញបានលុយអីសំគេនេះហើយ